ស្រីកិច្ចន្តជាទីមិត្តិនៅថ្ងៃអង្គារសប្តាហ៍នេះប្រធានាធិបតីឥណ្ឌូនេស៊ីចော့ពីនិតទីតាំងរងគ្ររមជួយដីនិងបានបង្គប់ឲ្យអ្នកជួយសង្គ្រោះខិតខំតាមរកអ្នកដែលនៅជាប់នៅក្រំគំនោះបាក់បែកនេះបតាមការចេញផ្សាយដោយទីប្រឹក្សាព័ត៌មាន AFP នេះថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2022ប្រធានាធិបតីឥណ្ឌូនេស៊ីលោកចូកូវីដោនេះថ្ងៃអង្គារបានប្រកាសថា ខាងរដ្ឋាភិបាលនិងបដិថាវិការឧបធម្មដល់ជនរងគ្រោះក្នុងក្រមក្រសាពុខេបន្ទាប់ពីគ្រោះរញ្ជួយដីមួយបានវាយប្រហារខាត់ឈឿខាងឡៃដាល់សម្បូរមនុស្សរស់នៅច្រើនហើយបដាក់ជីវិតមនុស្សកើនដល់162នាក់នេះបតាមការចែងផ្ទៃដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃអင်္ဂាទី22ខែវិច្ឆិកាឆ្នាំ2022លោកប្រធានាធិបតីឥណ្ឌូនេស៊ីបានប្រកាសលើខាងលើស្របពេលដែលលោកចោះទស្សនកិច្ចទៅកាន់ក្រុងសៀនជូ នៃខាតទ្វាខាងលិចជាកន្លែងដែលទទួលរងការវិប្រហាចំផ្ដាល់ដោយគ្រោះរញ្ជួយដីកម្រិត5.6រិកទ័រកាលពីរសៀលថ្ងៃច័ន្ទសប្ដាហ៍នេះលោកវីដដូក៏បានបញ្ជាផងដែរឲ្យក្រុមភ្នាក់ងារជួយសង្គ្រោះបដោតអាទិត្យជាចំបងតើលើការខិតខំស្វែងរកនិងសង្គ្រោះអាយុជីវិតអ្នកដែលនៅជាប់ខ្លួនក្រោមកំនោបបាក់បែកនៃអាគារជាពិសេសនៅតាមតំបន់ដែលត្រូវបានកាត់ផ្ដាច់ដោយបំណាក់ដីអភិបាលខាតទ្វាខាងលិចបានអះអាងថាក្នុងចំណោម អ្នកស្លាប់មានជាច្រើនអ្នកគឺជាកុមារហើយមនុស្សជាង300អ្នកបានរងរបួសបើតាមទីភ្នាក់ងារជាតិរុករកនិងជួយសង្គ្រោះរបស់ឥណ្ឌូនេស៊ីប្រជាជនជាង13000អ្នកត្រូវបានជម្លៀសទៅកាន់ជំរុំស្ណាក់នៅបណ្ដោះអាសន្នចំណែករំញ័រនៃគ្រោះរញ្ជួយដីខាងលើដែលស្ថិតក្នុងក្រុងសៀនជួបានកើតឡើងនៅចម្ងាយប្រហែល10គីឡូម៉ែត្រក្រោមទីដីផ្ទាល់និងមានចម្ងាយប្រហែល75គីឡូម៉ែត្រ ពីភ្នាក់ងារនៃរតនីសាកតាវាគឺជាចម្រើដរៈមួយដែលអាចមានលទ្ធភាពបង្កការបំផ្លិចបំផ្លាញខ្លាំងបានទោះបីជារញ្ជួយដីនេះមានកម្រិតក្រាម6រិកទ័រក៏ដោយក៏បញ្ជាក់ថាឥណ្ឌូនេស៊ីគឺជាប្រទេសមួយស្ថិតនៅតំបន់គេហៅថាខ្សែក្រវ៉ាត់ភ្នំភ្លើងនៃមហាសមុទ្រប៉ាស៊ីហ្វិកដែលងាយរងគ្រោះបាតុភូតរញ្ជួយដីនិងបន្ទូភ្នំភ្លើងញឹកញាប់